ថាម៉េចហ៊ុនធ្លាក់ថ្លៃហ៎ថ្លើមធ្លាក់ដែរហ៎ ឯងស្មានតែហ៊ុនមាសហ៊ុនពេជ្រនេះហ៊ុនជ្រុំ ចឹងខ្ញុំទៅណាប្តីអើយក៏ស្អាត ហាហាវាអត់សូវគ្រប់ទេណា អាឡូអើថាម៉េចហ៊ុនធ្លាក់ថ្លៃហ៎អាហាល្អបើហ៊ុនធ្លាក់ថ្លៃឯងប្រមូលទិញឲ្យអស់មកឮទេអ่ะថ្លើមធ្លាក់ដែរហ៎ល្អបើហ៊ុននឹងថ្លើមធ្លាក់ឯងប្រមូលទិញមកបបរឲ្យភ្ញៀវឲ្យឆ្ងាញ់ឆ្ងាញ់មកតែម្ដងឯងត្រូវចាំណាបើហ៊ុននឹងថ្លើមធ្លាក់ប៉ុណ្ណេះហើយឯងត្រូវតែបញ្ញាប់ប្រមូលទិញសាច់បីជាន់មកដាក់បបរឲ្យភ្ញៀវល្អណាស់ប្រមូលទិញឲ្យអស់មកប្រមូលមកអឺអឺហ្នឹងហ្នឹង អើយឯងស្មានតែហ៊ុនមាសហ៊ុនពេជ្រនេះហ៊ុនជ្រុំ ចុះមានលុយឯណាទៅទិញហ៊ុនមាសអស់ហ៊ុនអីគេនោះអញប្រពន្ធអញអ្នកលក់បបរមិនទិញហ៊ុន អូក្បាច់ក្បោម៉េះអើយចឹងបានថាហត់នឹងធ្វើសំណងតែក៏មិនចង់ហត់នឹងស្រឡាញ់គេម្នាក់ឯងធ្វើសំណងក្តៅក៏ដោយកដែងប៉ុន្តែហត់នឹងស្រឡាញ់គេម្នាក់ឯងវាចុកសាធ្វើសំណងហត់ក្តៅទៅពេលថ្ងៃតែបើហត់ចិត្តនឹងស្រីហត់ចិត្តវក់យប់ឡើងទៅផឹកស្រាឥឡូវតូចចិត្តលែងចង់មានស្នេហាព្រោះអីជីវិតជួបតែរឿងសោកាកណ្ដោយកណ្ដែង អាចអីទេអើយហ៎កំណាប់ស្អីទេ អីឯងជំនាន់ដើមជំនាន់ឆៅឆៅឲ្យចេះតែងកំណាប់ដល់រស់ហើយ ចាណាទេទៀតណាអាឡូអឺកូនម៉េចអីគេកូនណាអឺឲ្យ100000ទៅថ្ងៃមុនអស់ទៀតណាហ៎អូយឲ្យទៅរកលុយឯណាតាន់កូនណាឥឡូវកូនឯងនៅណានេះអានៅហាងកាហ្វេអូយកូនឪពុកអើយកូនឯងមានដឹងអត់ហ៎កូនឯងណាកំពុងតែទៅសាលាហើយចូលហាងកាហ្វេតិចតិចនេះផឹកកាហ្វេឆ្ងាញ់ឆ្ងាញ់នេះតាឪកំពុងធ្វើអីអត់កូនណាឪមួយថ្ងៃមួយថ្ងៃធ្វើការក្រោមកម្ដៅថ្ងៃកម្ដៅ40អង្សាសេញើសហូរហូរធ្លាក់ដល់ដីរាល់ថ្ងៃឪមិនដែលផ្ទុយមួយម៉ាត់ណាកូនដើម្បីកូនហើយកូនឯងឲ្យមានអាណិតឪអញ្ចឹង មែនហ៎ កូនឯងមួយថ្ងៃមួយថ្ងៃគឺតែពីស្រួលណាកូនឯងដឹងអត់កូនឯងក៏ខ្វេមួយកែវហ្នឹងស្មើនឹងឪធ្វើការមកព្រឹកបាត់ហើយកូនមានឪពុករូបកូនបានសុខក៏ព្រោះតែឪធ្វើការយប់ថ្ងៃរហូតដល់យប់ជ្រៅដោយសារតែឪបានបានលុយឲ្យកូនរៀនហ្នឹងហើយកូន អើយការងារដល់កទាំង2ទាំង3ហ្នឹងនេះអត់មានគិតធ្វើទេតែមេមកហ្នឹងមេបន្ទោសអត់មានធ្វើដោយទាំងឯងទៀតអស់ឡ អើយតាមួយលើទៅទៀតដែរអត់ធ្វើនោះអញធ្វើណានេះ អញមកធុងស៊ីម៉ងហ្នឹងឡោអា ឯងឲ្យក្មេងស្រីឲ្យសមមុខណាឯង និយាយមួយកូនមួយប្រពន្ធមិនបានចុះឯងធ្វើការឲ្យស្វាហាប់ឯងយ៉ាត់តែមេមកងាប់អស់គ្នា អូ មកទៀតហ៎ ចា តែខ្លាចអស់លុយឯងទិញឲ្យរាល់ថ្ងៃអញ្ចឹង ហើយខ្លាចអស់លុយអីផ្ទះខ្ញុំមានគ្រាន់ណាហើយកូនស្រីមានតែមួយទៀតម៉ែខ្ញុំថាកូនឯងចង់បានអីចង់ធ្វើអីធ្វើស្រេចតែចិត្ត តែខ្ញុំចេះខ្លាចចិត្តអញ្ចឹងឃើញគាត់ទិញឲ្យរាល់ថ្ងៃ អូយខ្លាចចិត្តអី អីគ្នាអ្នកធ្វើបំណងគ្នា4 5នាក់ហើយចាឯងទិញមកឲ្យទៅវាមួយ សាច់កាយដែលត្រូវខ្ញុំទិញឲ្យពួកឯង តែសាច់ការមិនចុះមិនផឹកទៅវាមួយឲ្យគ្នា3 4នាក់ទៀតអត់ចេះចេះផឹក អត់ទៅ ទិញឲ្យមនុស្សពិសេសគេតា ហ្នឹងហើយមនុស្សពិសេសរបស់គេហួយចេះនិយាយមនុស្សពិសេសទៀត កូនលំអៀងកូនលំអៀងណា អញ្ចឹងទៅផ្ទះវិញទៅកន្លែងខ្លាចក្តៅនៅនេះ ចា អរគុណណា ចឹងខ្ញុំទៅណាប្តីអើយក៏ស្អាតអើយដៃឡើងកាជាក់ អរគុណអរគុណ បាយបាយអត់ចង់ទៅទេអា អញបាបកម្មងាប់ហើយអើយ ចាក់ចាក់ចាយហ្នឹងយកខ្វេឲ្យឯងមកធម្មតាក៏ចង់មកលងគេ ទេអាអ្នកទៅទិញបាយហ្នឹងវាទៅរកអីវាដល់អត់ឃើញមកសោះអានេះយឺតឡើងចង់1ម៉ោងហើយបើជំនាន់ឆៅឆៅគេប្រហារជីវិតអ្នកកាន់ស្បៀងដឹកស្បៀងបែបចឹង អាចាហ្នឹងថាពួកអត់គ្រប់ពេលវេលាបើជនជាតិជប៉ុនអញប្រាប់គេអ្នករស់ស៊ី business តូចធំគឺគេសំខាន់លើពេលវេលាហ្នឹងហ្មងជោគជ័យមិនជោគជ័យលើពេលវេលាហ្នឹងដែរ មកទៀតហ៎ ខ្ញុំលួចម៉ែមកអើយម៉ែក៏ថាឲ្យយកមកជូនហ្នឹងណាហ្គេនស្បឺតគាត់ថា បងឯងអនាគតកូនប្រសាគាត់ដដែលហ្នឹងគាត់គាត់ចង់បើកម្លាំងនោះ លេងលេងអភិសេសឲ្យបដ ចាហ្គេមស្បឺតហ្នឹងលក់ដាច់ អត់ប្រងឲ្យយើងធ្វើការដាក់ហើយ សក់សល់តែមួយកេះហ្នឹងខ្ញុំលួចយកមកអើយសក់សល់តែមួយកេះហ្នឹងម៉ែក៏ថាឲ្យយកមកជូនហ្មង មកអត់ថាមីងគាត់ឲ្យ លួច យាយ លួចម៉ែមកក៏យក អូយខ្ញុំណាចេះលួច អត់មានបញ្ហា អូយណាទៅលួចរបស់ម៉ែឯងនោះ ចិត្តបាទលេងមក គឺទៅនេះ វិសមានហើយវិសមានអញទៅរកផ្ទះអត់ឃើញទេអាឡែកតែមកយកអូយកប៊ីជាអញហ្គេនស្បឺតអញនៅសល់តែមួយកេះនឹងដាច់ស្តុបផងហើយយកមកឲ្យប្រុសអញ្ចឹងណា មិនដឹងអីទេ ហើយណែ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 ក្មួយឯងតែពីរនាក់ហ្នឹងហើយអត់ដឹងថាវាហ្នឹងអាម៉េចទេហ៎ហ៎វាអត់សូវគ្រប់ទេណា អត់សូវគ្រប់ទេ មិនមិនមិនចេះប្រលួងវាមកយកហ្គេនស្បឺត ទេ ខ្ញុំ ខ្ញុំដែរលួងទេទិញកាហ្វេខ្ញុំរាល់ថ្ងៃខ្ញុំអត់យកនៅទិញឲ្យទេ ចា អត់ឃើញបានយកប៊ីជាឲ្យគេ គាត់ឃ្លាន អើយអត់ដឹងទេខ្ញុំអត់ខ្ញុំមានបានឃ្លានទេខ្ញុំធ្វើការណាមីង អញអញចេញចេញទេយកហ្គេនស្បឺតអញទៅផ្ទះវិញភ្លាមអញនៅសល់តែមួយកេះហ្នឹងឯងពួកអត់ដាច់ស្តុបផងទៅទៅចាប់ ឲ្យគាត់ហ្មងម៉ែ អញវាយលើទៅ